UV បាទបង color UV ចឹងបងបងអាចមើលបានបាទបាទកុំបងបងបាទថ្ងៃនេះយើងចូលជាមួយនឹង Ford Ranger បាទ Ford Ranger បងប្រុសកក់ដូចគ្នាបាទចុះបងបងបានរយៈហ្នឹងឬសូតាឬសូតាបងអូននិយាយថាកក់កក់បាទចឹងជាការពិតគឺបងបងកក់មែនបាទចឹង Ford Ranger Ford Ranger ធ្វើការបិទ UV មួយជុំជាមួយនឹង film ការពារទឹកថ្នាំមួយជុំបាទចឹងឥឡូវយើងចាប់ដើមបិទ UV មុនបាទហើយក៏សូមបញ្ជាក់ផងដែរមុនហ្នឹងគឺមានបាទ Rally មួយគ្រឿងដែរធ្វើការបិទ UV មួយជុំដូចគ្នាក៏តែអ្នក review ឡើយតែរវល់បាទ អត់បានអត់បាន review ទេបាទអូបានណាស់នៅខាងក្រៅនៅខាងក្រៅតិចតិចចាំយើងទៅបាទចឹងបាទពណ៌សមួយគ្រឿងនេះក៏យើងចាប់ដើមធ្វើដែរឥឡូវយើងធ្វើតាំងពីយប់មិញបាទអញ្ចឹងយើងបាន UV មួយចំនួនធំហើយក៏ film មួយចំនួនធំដូចគ្នាបាទហើយបើសិនជាបងបងកន្លែងមកមើលខាងនេះថ្លា satin បាទអញ្ចឹងថ្លា satin យើងគឺរួចរាល់អស់ហើយបាទក៏តែបងប្រុសថាឲ្យយើងថែមកន្លែងនេះឲ្យគាត់ទៅទៀតបាទដាក់ដាក់ color satin ឲ្យអស់តែម្ដងបាទចឹងអត់អីទេបាទគឺបន្ថែមជូនបងប្រុសបាទចឹងនេះគឺក្នុងហាងគឺ full ដូចគ្នាបាទចឹងសម្រាប់បងបងចង់បានមកស្អាតអីគឺអាចអញ្ជើញមកបានឥឡូវយើង review 5ថ្ងៃម្ដង OK ចឹងអឺមួយគ្រឿងនេះគឺបិទ UV ហើយមកបាទ Rally ចឹងមកដល់ភ្លាមគឺរៀបចំជូនបងប្រុសភ្លាមតែម្ដងបាទចឹងបងប្រុសថាបិទសុំបិទ UV សិនបាទហើយ film សុំគិតតាមក្រោយបាទប៉ុន្តែបើសិនជាបងបងបាទទំនេរហើយបងបងចង់ថាបិទទាំង film ទាំង UV គឺបិទបានដូចគ្នាបាទហើយបើសិនជាបងបងសួរថាកម្ដៅថ្ងៃនៅកំពង់សោមមិនដែរបងមកមើលដៃខ្ញុំបានមិនប៉ាត់ទឹកទេបាទគឺញើសសុតចឹងបានន័យថាក្តៅខ្លាំងមែនតើបាទឥឡូវសុំចូលវិញ បាទបងនេះបាទនេះឥឡូវយើងច្រឡយើងនៅសល់ UV ចុងកៃហើយយើងអឺបត់តិចមកបាទ UV បាទបង color UV ចឹងបងបងអាចមើលបានបាទអឺយើង review review ពី color តែម្ដងបាទអញ្ចឹងសម្រាប់ពលឺគឺបងបងអាចរើសបានបាទអញ្ចឹងលេខនេះគឺលេខស្រាលជាងគេលេខ30%បាទអញ្ចឹងសម្រាប់បងបងគឺយើងមាន3លេខបាទសម្រាប់បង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 ចង់បានភ្លឺជាងគេឬក៏យ៉ាងងឹតតិចឬក៏ងឹតខ្លាំងគឺមានទាំងអស់បាទហើយសម្រាប់ ceramic core នេះគឺការពារកម្ដៅបានរហូតដល់80%បាទឬក៏បងបងចង់បានអឺការកាត់កម្ដៅល្អជាងហ្នឹងក៏មានដែរគឺជាមួយនឹង Ceramic Pro បាទហើយបងបងប្រើបាន5ឆ្នាំដូចគ្នាបាទអញ្ចឹងវីដេអូថ្ងៃនេះមានត្រឹមប៉ុណ្ណេះទេបងបាទអញ្ចឹងដល់ពេលដែលមានអីបន្ថែមទៀតគឺបងនឹង update ជូនបងបងដូចគ្នាបាទអញ្ចឹងពួកយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតបងបាទជម្រាបលា។